អស់មិនតិចទេឆេះយ៉ាងសន្ធោសន្ធៅឃ្លាំងស្តុកសម្បកអាគុយបង្កឲ្យមានការផ្ញើផ្អើលទាំងយកឃ្លាំងស្តុកអាគុយចាស់ចាស់ត្រូវបានអគីភ័យឆាប់ឆេះអស់គ្មានសល់ខណៈដែលឆ្លងចរន្តคล้ายជាអណ្ដាតភ្លើងបង្កឲ្យមានការផ្ញើផ្អើលដល់សមត្ថកិច្ចជួយអន្តរាគមន៍យករថយន្តជួយពន្លត់ហេតុការឆាប់ឆេះឃ្លាំងស្តុកសម្ភារៈចាស់ចាស់សម្បកអាគុយបង្កឲ្យមានការផ្ញើផ្អើលកាលពីវេលាម៉ោង 19:30 នាទីយប់ត្រូវនៅថ្ងៃទី15ខែឧសភាឆ្នាំ2024នៅចំណុចភូមិពាំងលវាឃុំពាំងលវាស្រុកសាមគ្គីមុនីជ័យខេត្តកំពង់ស្ពឺនគរបាលស្រុកសាមគ្គីមុនីជ័យបានឲ្យដឹងថាមានករណីភ្លើងឆេះឃ្លាំងស្តុកសម្ភារៈចាស់ចាស់សម្បកអាគុយរបស់សហគ្រាសធុនតូចកែច្នៃអាគុយយីហោសុងតេង International Trading ដែលមានទំហំទទឹង30ម៉ែត្រគុណនឹង70ម៉ែត្រធ្វើអំពីដែកដំបូលប្រក់សង្កសីជាកម្មសិទ្ធិរបស់ឈ្មោះឈិនយ៉ាងភេទប្រុសអាយុ36ឆ្នាំជនជាតិចិនអាស័យដ្ឋានបច្ចុប្បន្នរស់នៅរាជធានីភ្នំពេញនគរបាលស្រុកសាមគ្គីមុនីជ័យបានបន្តថាអគីភ័យខាងលើនេះបណ្ដាលឲ្យមានការឆាប់ឆេះខូចខាតដូចខាងក្រោមឃ្លាំងទំហំ30ម៉ែត្រគុណនឹង70ម៉ែត្រខូចខាតទាំងស្រុងសម្ភារៈចាស់ចាស់នៅក្នុងឃ្លាំងខូចខាតទាំងស្រុងតែម្ដងមូលហេតុដែលបណ្ដាលឲ្យមានការឆាប់ឆេះឃ្លាំងនេះគឺបណ្ដាលមកពីទុស្សេចរន្តអគិសនីនគរបាលស្រុកដដែលបានបញ្ជាក់បន្ថែមថាករណីនេះមិនមានឆេះរាលដាលឬបង្កគ្រោះថ្នាក់ដល់មនុស្សឬសត្វឡើយនៅក្នុងកិច្ចប្រតិបត្តិការនេះដែរនគរបាលជំនាញបានប្រើប្រាស់រថយន្តពន្លត់អគីភ័យចំនួន5គ្រឿងកម្លាំងចំនួន65នាក់ប្រើទឹកចំនួន32រថយន្តផងដែរនគរបាលបន្ថែមទៀតថារហូតមកដល់ព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2024នេះនៅមិនទាន់រលត់នៅឡើយទេ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia